ពីព្រោះបងប្រុសបងស្រីដែលស្ថិតនៅក្នុងខេត្តបាត់ដំបងរបស់គ្នាឥឡូវនេះខ្ញុំនៅទីតាំងនៃការជិះកង់របស់សាលាប្រជាជាតិ USA ដែលយើងធ្វើនៅថ្ងៃទី1ខែ5ឆ្នាំ2019គឺប្រាសាទបាសាយប៉ុន្តែមុននឹងមកដល់ទីនេះក្មេងៗអ្នកដែលចូលរួមជិះកង់របស់គ្នាយើងនឹងមកពួកគាត់ទៅធ្វើការងារមនុស្សធម៌មួយគឺទៅបរិច្ចាគសម្ភារៈសិក្សាដែលយើងបានមកពីការបរិច្ចាគពីបងប្រុសបងស្រីដែលជាអ្នកអភិបាលនៃសាលាប្រជាជាតិ USA ខេត្តបាត់ដំបងក៏ដូចជាមេមេសាសនាសាដែលរៀននៅសាលាប្រជាជាតិខេត្តបាត់ដំបងអញ្ចឹងយើងចង់ឲ្យគាត់មានបេះដូងនៃការចែករំលែកអានឹងគឺជាអ្វីដែលយើងចង់បានបទពិកម្មទីមួយនេះដល់ឡែកឥឡូវនេះគឺយើងទទួលបានការចុះឈ្មោះរៀនច្រើនហើយចិត្តពេញហើយអញ្ចឹងសម្រាប់អ្នកដែលអត់តាន់គឺសូមមេត្តារួសរាល់ឡាពីព្រោះការបាក់ឆែកនៃការចុះឈ្មោះគៀកមែនតើណាយើងចិត្តបាត់ហើយណាអញ្ចឹងនៅក្នុងការជិះហ្នឹងគឺយើងមានអ្នកជិះកង់រហូតដល់200នាក់ហើយយើងនឹងមានការសម្រួលចរាចរណ៍ពីបងបងប៉ូលីសហើយពេលហ្នឹងអរគុណមែនតើសម្រាប់ការជួយសហការពីបងបងខាងប៉ូលីសចរាចរណ៍ផងហើយបងប្រុសបងស្រីដែលរស់នៅក្នុងក្រុងបាត់ដំបងខ្ញុំបាទសូមអធិស្ឋានទុកជាមុនហើយប្រហែលជាអាចស្ទះផ្លូវមួយផ្លេតហើយក្បួនយើងវែងអាចចូល1គីឡូដីបាទអញ្ចឹងជាចុងក្រោយអត់មានអីទេអរគុណមែនទែនសម្រាប់ការទស្សនាវីដេអូនេះហើយសម្រាប់អ្នកដែលអត់ទាន់ចូលឈ្មោះរស់រាន់ឡើងពួកយើងនៅសល់ពេលខ្លីមែនទែនអរគុណសម្រាប់ការទស្សនាវីដេអូជួបគ្នានៅថ្ងៃទី1ខែ5ឆ្នាំ2019